វកញ្ញាអាហ្វ្រិកខាងត្បូងកញ្ញាហ្សូស៊ីប៊ីនីទុនស៊ីបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីថ្ងៃអាទិត្យទី8ពេលវេលានៅសហរដ្ឋអាមេរិកបន្ទាប់ពីនាងបានក្លាយជាម្ចាស់មកុដនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Miss Universe 2019តាមម្ចាស់មកុដជនជាតិស្បែកខ្មៅរូបនេះមានប្រវត្តិយ៉ាងណាទៅខាងក្រោមនេះគឺជាប្រវត្តិសំខាន់ៗមួយចំនួនរបស់ហ្សូស៊ីប៊ីនីទុនស៊ីទី1ទុនស៊ីកើតនៅថ្ងៃទី18ខែកញ្ញាឆ្នាំ1993នៅទីក្រុងសូឡូនៅក្នុងខេត្តខេបភាគខាងកើតនៃអាហ្វ្រិកខាងត្បូងទី2បវរកញ្ញារូបនេះមានបងប្អូនស្រី3នាក់រួមទាំងនាងបងប្អូនស្រីទាំង3បានធំធាត់ឡើងនៅក្នុងភូមិស៊ីនវេតវីនីបន្ទាប់មកបានផ្លាស់ប្ដូរទៅរស់នៅទីក្រុងខេបទី3ម្ចាស់មកុដ Miss Universe រូបនេះបានបញ្ចប់បរិញ្ញាបត្រផ្នែកទំនាក់ទំនងសាធារណៈនិងបច្ចេកទេសថតរូបពីសាកលវិទ្យាល័យខេបPeninsula ទី4កញ្ញាទុនស៊ីបានចាប់ផ្ដើមអាជីពជាតារាម៉ូដែលរយៈពេល2ឆ្នាំមកហើយក្រោយពីចូលដល់វគ្គ26អ្នកចុងក្រោយនៃវគ្គពាក់កណ្ដាលផ្លេចព្រាត់នៃកម្មវិធី Miss South Africa 2017ប៉ុន្តែកាលនោះនាងមិនបានចូលដល់វគ្គផ្លេចព្រាត់ទេទី5នាងបានជាប់ជ័យលាភីជានារីដែលមានសម្រស់ស្រស់ស្អាតជាងគេនៅអាហ្វ្រិកខាងត្បូងកាលពីខែសីហាកន្លងទៅនឹងដំណើរប្រទេសរបស់ខ្លួនចូលប្រកួតនៅក្នុងកម្មវិធី Miss Universe 2019ទី6ឪពុកម្ដាយរបស់ទុនស៊ីគឺជាគំរូដ៏ល្អនិងជាអ្នកគ្រប់គ្រងដ៏ធំបំផុតរបស់នាងនេះគឺជាសម្ដីរបស់ទុនស៊ីពេលឆ្លើយសំណួរដែលចោទសួរថាតើនរណាជាមនុស្សដំបូងក្នុងចំណោមទស្សនិកជនទាំងអស់ដែលនាងផ្ដោតទៅលើប្រសិនបើបានក្រុងមកុដនៅក្នុងកម្មវិធី Miss Universe 2019